ថ្ងៃទី4ចុកចំណៃឡើងឡើង3ខាំ12សាមញ្ញ3ដូចជា39 3ខាំ12ហ្នឹងណាហើយចង់ធ្វើខ្ញុំមកម៉ៃទៅបើនោះឥឡូវនោះឯងប៉ាប៉ាមកវាប៉ិនស្រៃទៅអានេះស្រៃអត់ចឹកណែអំប៉ាទៅនេះបានមកបាល់ទៅបានមកថ្ងៃនេះទី6ហើយបានខ្លាំងកឡូដែរយំអីណាទេអើបានធ្វើអីផងយំដែរបាទខ្ញុំចង់អត់បានខ្លាំងកឡូទេបើណាកឡូម្សិលមិញពីថ្ងៃចប់គ្នា3ខាំ12ខ្ញុំបុកកូនមាន់ឲ្យស៊ីពេញពេញមហាស៊ីអស់ប្រហែលជា1ក្បែរ2 1ច្រើន 1.2 អញ្ចឹងចិត្តដៅវាប្រហាត់ខ្ញុំបុកជាកូនមាន់នេះស្រួលហើយនេះស៊ីចំណីធំធំហើយថាធំណាខកពីប្រភេទពួកស្លាប់ឆែកយើងស៊ីរឿងទុយទុយខំលេបធំលេបមកបាទកប់ឲ្យស៊ីចំណីក្រោមនៅក្រោមដៃមិញបានឲ្យស៊ីទុកចោលស្រស់គីឡូរ30ប្រមាណ30ប្រមាណ35លេខទុកវិញមិញសល់គីឡូ3